អរគុណខ្ញុំសូមស្ងៀមស្ងាត់ទាំងអស់គ្នាដែលមកបរព្រះដើម្បីថ្វាយបង្គំការថ្វាយបង្គំគឺជាបុណ្យរបស់ញោមមួយដែរមិនមែនគ្រាន់តែចូលបុណ្យបាំងស្គាល់ហើយញោមបានបុណ្យច្រើនគ្រប់សពនៅក្នុងពិធីបុណ្យនឹងទីគឺការដែលធ្វើបុណ្យហើយបានច្រើនគឺបំពេញនៅកិច្ចបុណ្យគ្រប់យ៉ាងដែលយើងយោងត្រូវបំពេញនៅក្នុងពិធីបុណ្យនេះក៏ថ្ងៃនេះជាថ្ងៃសៅជាថ្ងៃចូលឆ្នាំតាមប្រពៃណីខ្មែរគឺជាថ្ងៃទី2នៃវត្តជិតនារាមរៃនៅយ៉ងយើងទាំងញាតិញោមពុទ្ធបរិស័ទទាំងអស់សូមស្ងៀមស្ងាត់ដើម្បីចាប់ដើមនមស្ការថ្វាយបង្គំចំពោះគុណព្រះតនត្រ័យទាំងអស់គ្នាញោមណាគឺយើងសូត្រធម៌រំលឹកគុណព្រះពុទ្ធរំលឹកគុណព្រះធម៌រំលឹកគុណព្រះសង្ឃញាតិញោមពុទ្ធបរិស័ទដែលមិនចេះធម៌ទាំងញោមតាំងចិត្តស្ដាប់ក៏បានបន់ដែរញោមណាកុំមាត់ខ្ញុំធ្វើឲ្យអ្នកដែលសូត្រធម៌នឹងរំខានវាមិនបានបុណ្យណាញោមទាំងទាំងអស់គ្នាសូមស្ងៀមស្ងាត់ដើម្បីនមស្ការថ្វាយបង្គំចំពោះគុណព្រះតនត្រ័យសូមអនុមោទនីសូមអនុមោទនីបុណ្យចូលឆ្នាំថ្មីប្រពៃណីខ្មែរឆ្នាំកុលឯកស័កពុទ្ធសករាជ2563គ្រិស្តសករាជ2019ជាថ្ងៃបុណ្យចូលឆ្នាំទី2នៃវត្តរតនារាមរបស់យើងសូមអនុមោទនីសូមអនុមោទនីនមស្ការថ្វាយបង្គំចំពោះគុណព្រះរតនត្រ័យសូមអនុមោទនីសូមបាញ់គុំបៃតងអស់គ្នាមួយទៀតរបស់ហ្នឹងហើយហ្នឹងមួយទៀតរបស់ហ្នឹងអូដល់ទីមេហេទីបាទឧបានទីសੰការេពុទ្ធំធម្មំសង្ឃំអតិបោចាជាមីមេតាបេតាទីនំគុណវន្តានัญចបៃហញ្ចតិខារៈតាំងអត្ថាយៈអេតាយៈសោខាយៈញោមព្រះករុណាសូមពូជាចំពោះនៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់ដោយគ្រឿងសក្ការៈទាំងឡាយមានទាននិងទុក្ខជាអើមីងដើមបីសេចក្តីចម្រើនដើមបីជាប្រយោជន៍តាមបីសេចក្តីសុខដល់អ្នកដ៏មានគុណទាំងឡាយមានមេត្តាបៃតាជាដើមផងដល់ខ្ញុំព្រះករុណាផងអង្ការជាអង្វែងទៅឡងមោតសៈភៈគៈវៈតោអរិហតោសម្មាសម្ពុទ្ធាសនមោតសៈភៈគៈវៈតោអរិហតោ
សាឥតិបិសោភគ្គវីអរហំសម្មាសម្ពុទ្ធោវិញ្ញាចរណសម្បំណោសក្កតោលោកាភិទូអនុតារោបុរិសត្តមមេសារដ្ឋិសម្ផាទេវៈមនុសានំពុទ្ធគោភគ្គវិយតិតំអរហាទិគុណៈសំយុត្តំពុទ្ធំសេរសាអ្នកមេនិតញ្ចពុទ្ធំឯបេសកការេអភិពុជ្ជយាមិវាតាតោហេកៈវេតាធម្មោសន្តិទេកោអាកាលិកោអេហេបੰសេកោអោបនេយិកោបញ្ចន្តំវេទិតំពោវិញ្ញោហេទេតំសាខាតាទិគុណេសੰយុន្តំធម្មំសេរសាអេបេសੰការេអភិពុជ្ជយាមិសុបបតិបន្នោភគ្គវេតោសាវគ្គសង្ឃោជុបតិបន្នោភគ្គវេតោសាវគ្គសង្ឃោយាញបតិបន្នោសាវគ្គសង្ឃោសាមីចិត្តបដិបន្នោភគ្គវេតោសាវគ្គសង្ឃោយតិទាំងចម្បារិបុរិសយុគិនិអន្ថបុរិសបកកាលាអេសភគ្គវេតោសាវគ្គសង្ឃោអាហុណៃយោបាហុណៃយោតេទេណៃយោអញ្ចលិករណៃយោអនុន្តរំបញ្ញាទេតំលោកានសាទេតំសុបតិបន្នាទិគុណេសੰយុត្តំសង្ឃំសេរសាអ្នកមិមិតញ្ចសង្ឃំអេបេហេសកការេអភិពុជ្ជយាមិជាវមជ្ឈាតាណេមាសម័យយ៉ាងអ្នកបានសមានោរតនាតយ៉ាងយ៉ាងបញ្ញាពិសន្តានវិបលំអលំខំតសានុភាវេណហតនតរៃយោលំសូមអ្នកមាសកាលើកហត្ថាអង្គសេរសីបង្គំគុណទាំងបីពលលំត្រៃលោកាសូមបន់កូនកុសលឲ្យបានដល់យើងខ្ញុំណាពេញពោស្មាធិរាដោយជរសាធំទូលាយសូមឲ្យកងចាំបង
អបមែងគុលទាំងឡាយឲ្យជាតិចញ្ចាឆ្ងាយក្តីអន្តរាយកុំបីមានដោយកុំឡើងអានុភាពបញ្ញាលៀបជាប្រធានកងបញ្រាសីមានសុបានសានកុំមានមុខដោយគុណអ្នកមាសកាត្រៃរតនាប្រសើរពួកសូមអានិសង្ឃនោះដាក់ដល់ឋានលាភាណោវន្តាមិអេតយ៉ាងសាពានសាបតានេសុបតិទេតាំងសារីរកធានតមហាពុទ្ធិងពុទ្ធរូបាងសកលังសកទីអំសូមថ្វាយបង្គំពូព្រះបរមម្ចាស់ដីព្រមទាំងព្រះសារីរកធាននៃព្រះពុទ្ធនិងមហាពុទ្ធិព្រះបានគុណដឹកដោយលំអត់លំអោនចិត្តបរិសុទ្ធលើកំបងអញ្ជាលីនឹងព្រះពុទ្ធៈរូបតំណាងអង្គព្រះមុនីដែលឋិតនៅគ្រប់ទីឋាននានានោះទាំងអង្គដោយដែរជានៃគុណព្រះមានគុណប្រសើរគុតែតែងតែរំលួរំដោះទុក្ខភ័យអន្តរាយសូមឲ្យខ្ញុំបានសុខឃ្លាតចាកទុក្ខផងទាំងឡាយសំត្រូវទួចិត្តឆ្ងាយសូមឲ្យខ្លាយមកជាមិត្តសូមតន់ព្រះអង្គរិយៈមេត្រីថ្លៃវិសិទ្ធសូមបានឃើញធម៌ពិតសូមដូចចិត្តប្រាថ្នាអូកាសៈរាជយ៉ាងពន់ទេវិសុងវិសុងរាជធម្មដថាយៈទេសារមេនិសង្ឃបញ្ចសីលានិយចាមៈទុតិយំវេណយំពន់ទេវិសុងវិសុងរាជធម្មដថាយៈទេសារណេនាសហបញ្ចសីលានិចាមៈបតិយំពេញយំផនទេវិសុងវិសុងរក្ខណថាយៈទេសារណេនាសហបញ្ចសីលានិចាមៈអនុកហង្កបាសីលានเตเทโตภัมเตนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธ
ទាំងសរណង្កច្ចាមិពុទ្ធាំសរណង្កច្ចាមិធម្មាំសរណង្កច្ចាមិធម្មាំសរណង្កច្ចាមិសង្ឃាំសរណង្កច្ចាមិសង្ឃាំសរណង្កច្ចាមិឧទេយំបេពុទ្ធាំសរណង្កច្ចាមិទុតិយំបេពុទ្ធាំសរណង្កច្ចាមិទុតិយំបេធម្មាំសរណង្កច្ចាមិទុតិយំបេធម្មាំសរណង្កច្ចាមិទុតិយំបេសង្ឃាំសរណង្កច្ចាមិទុតិយំបេសង្ឃាំសរណង្កច្ចាមិអតិយំបេពុទ្ធាំសរណង្កច្ចាមិអតិយំបេពុទ្ធាំសរណង្កច្ចាមិអតិយំបេធម្មាំសរណង្កច្ចាមិអតិយំបេធម្មាំសរណង្កច្ចាមិអតិយំបេសង្ឃាំសរណង្កច្ចាមិអតិយំបេសង្ឃាំអំសារណង្កច្ចាមិ ហេសារណាចានង បរិបណង ហើយបានទេ បាណាទេបតា វិរៈមនីសិក្ខាបទាំងសមាទិយាមិ បាណាទេបតាវេរមណីសិក្ខាបទាំងសមាទិយាមិអតនេតានិយវេរមណីសិក្ខាបទាំងសមាទិយាមិអតនេតានិយវេរមណីសិក្ខាបទាំងសមាទិយាមិកាមេសុមច្ឆាចារាវិរៈមនីសិក្ខាបទាំងសមាទិយាមិកាមេសុមច្ឆាចារាវិរៈមនីសិក្ខាបទាំងសមាទិយាមិមុសាវាទាវិរៈមនីសិក្ខាបទាំងសមាទិយាមិមុសាវាទាវេរមណីសិក្ខាបទាំងសមាទិយាមិសុរាមេរយមជ្ជបមាទេថាណាវេរមណីសិក្ខាបទាំងសមាទិយាមិសុរាមេរយមជ្ជបមាទេថាណាវេរមណីសិក្ខាបទាំងសមាទិយាอิมานิปัญจสิกขาปะติยนิสาทุกขังกัตถะอัปมาตินนัจจกาลังสัมมาระเกตัปยังอะระหันติสิเลนะสุกะตังยันเตสิเลนะภูกะสัมปติยสิเลนะนะภูตังยันติตัสมาสิลังวิสาวะทายิបងប្អូនគ្នារកឡានសម្រាប់តោះញាតិញោមពុទ្ធបរិស័ទទាំងអស់ជួយរស់រាន់ដើម្បីរកាសូមនិរន្តរថាបងរកាដូចជាប្រតិនីនៃព្រះពុទ្ធសាសនា
ព្រះសង្ឃតែនិមន្តបណ្ដាតាមគេអឋានញាតិโยมពុទ្ធបរិស័ទគ្រប់គ្រប់គ្នានៅតាមភូមិឃុំដែលមានវត្តអារាមហើយយើងនៅសហរដ្ឋអាមេរិកនេះព្រះសង្ឃមិនអាចនិមន្តតាមបណ្ដាតាមគេអឋានញាតិโยมបានពីព្រោះញាតិโยมនៅឆ្ងាយឆ្ងាយពីគ្នាហើយនៅឆ្ងាយពីវត្តពីចំណាយព្រះសង្ឃមានតែបណ្ដាតពិធីបុណ្យទានដងដងជាទៅពីនេះនៃការរបាទសូមជម្រាបសួរទៅបងសាច់អស់ការចិត្តរបាទហើយនឹងអតិថិជនជូនដល់បុព្វការីជួនរបស់ជាញោមគ្រប់គ្រប់គ្នាហើយសូមស្ងាត់ស្ងាត់ដើម្បីរបាទតាមវិធីជ្រះថ្លាបងនមោតស្សៈភគ្គវតោអរិយតោសម្មាសម្ពុទ្ធាសនមោតស្សៈភគ្គវតោសម្មាសម្ពុទ្ធាសនមោតស្សៈភគ្គវតោអរិយតោកតាតមមាសុខាយមេតនិយកម្មកាមមេតកាយវេតនិយកម្មកយតាកាមមេអតកម្មសុខាយវេតនិយកម្មបញ្ញាតាចាក់មេវិបាកាធម្មាវិបាកធម្មាធម្មាលេវវិបាកណវិបាកធម្មាធម្មាអុបាទនុបាទិយនិយធម្មាអនុបាទនុបាទិយនិយធម្មាអនុបាទនិយអុបាទិយនិយធម្មាសង្កលេកសង្កលេកសកាធម្មាអសង្កលេកសង្កលេកកម្មាអសង្កលេថាសង្កលេសិកាកម្មាតវិតាកតវិចារាកម្មាអវិតាកវិចារមតាកម្មាអវិតាកវិចារាកម្មាបៃតិសាកតាកម្មាសោកសាកតាកម្មាអុបេខាសហកតាកម្មាទាំងសណេណបហាតាពិយកម្មាពិយវនិយយបហាតាពិយកម្មាមេវតេសណេនិរភិវនិយយបហាតាពិយកម្មាមេវតេសណេណបហាតាអហេតុកាកម្មាភិវនិយយបហាតាបហេតុកាកម្មាមេវតេសណេនិរភិវនិយយបហាតា
បាហេតុកាធម្មាអាចយៈទិមិណោធម្មាអបតិយៈទិមិណោធម្មាណេវិជ្ជយៈទិមិណោនិយងបញ្ញាយៈទិមិណោធម្មាសេកាធម្មាអសេកាធម្មាណេវសេកាមិសេកាធម្មាការតាធម្មាមហាកតាធម្មាអបមនាធម្មាការតារម្មនាធម្មាមហាកតារម្មនាធម្មាអបមនារម្មនាធម្មាហៃណាធម្មាមហជិមាធម្មាបណ្ណៃតាធម្មាមជ្ឈត្តនិយតាធម្មាសម្មត្តនិយតាធម្មាអនិយតាធម្មាមេតិយរមណាធម្មាមេតៃតុកាធម្មាមេតិយតិបតិណោធម្មាបណ្ណាធម្មាអនុបណ្ណាធម្មាឧបាទិណោធម្មាចៃតាធម្មាអនាគតាធម្មាបច្ចុប្បន្នាធម្មាតៃតាធម្មនាធម្មាអនាគតារម្មនាធម្មាបច្ចុប្បន្នារម្មនាធម្មាអច្ឆតាធម្មាបហាធិយធម្មាអច្ឆតបហាធិយធម្មាអច្ឆតារម្មនាធម្មាបហាធិយរម្មនាធម្មាអច្ឆតបហាធិយរម្មនាធម្មាសនិទ្ធាសនសាបនិទ្ធាធម្មាអនិច្ចសម្មាសាបនិច្ចធម្មាអនិច្ចសម្មាបនិច្ចធម្មាភាវិសតតិកម្មាតិកាធម្មសង្កណបកម្មានិមមសម្មាតំតតិមន្តរំវិភាំងយាបកម្មនាងយមេតាំខានសវិភាំងគោអាយតនវិភាំងគោធិយតវិភាំងគោសាយវិភាំងគោអានព្រីយវិភាំងគោបាច់យាការវិភាំងគោសតិបាឋានវិភាំងគោសម្មាបទានវិភាំងគោអតិបាតវិភាំងគោពោចង្កវិភាំងគោមាកវិភាំងគោឈៀនវិភាំងគោអបមញ្ញាវិភាំងគោសេកខាបតវិភាំងគោបរិសម្ភិទាវិភាំងគោញៀនវិភាំងគោបាតកវតវិភាំងគោធម្មតយវិភាំងគោតិអាដ្ឋារសវិទេនវិបាតំវិភាំងកបករណំនិយមសម្មតំត
ាទាំងបានចារងបកកលាបញ្ញាតបករណងវាមេសាខាងធបបញ្ញាទេអាយតនាបញ្ញាទេទៀតបញ្ញាទេបាយចាបញ្ញាទេកុកលាបញ្ញាទេទេកវិទេណវិបាតាំងកុកលាបញ្ញាតបករណងវាមេសាមតាំងបាទានបានការកថាវាថាបកការណានមេមេតាំងសកវាទីបញ្ចាសតាបតានិបាវាទីបញ្ចាសតាសតាវិតេសតាសហសង្សមោទិនេខ្វាក់ណវិបាតាំងកថាវាថាបកការណានមេមេតាំងមតាំងបាទានបានការងារយាមកាបករណងយាមេតាំងមូលយាមកាំងខាងកយាមកាំងអាយតនយាមកាំងធាតុយាមកាំងសាច់យាមកាំងសង្ការយាមកាំងអនុតយយាមកាំងជាតយាមកាំងធម្មយាមកាំងអន្តិយយាមកាំងតេតសវិធេនវិបាតាំងយាមកាបករណងនាមសម្មតាំងតកំណងចរងមហាបាឋានាបបច្ចរណងនាមេតាំងហេតបច្ចយោអារម្មណបច្ចយោអតិបតំបច្ចយោអនន្តរាបច្ចយោសមន្តរាបច្ចយោសាជាតាបច្ចយោអញ្ញមញ្ញបច្ចយោនិសយាបច្ចយោបនិសយាបច្ចយោព្រេជាតាបច្ចយោបច្ចាជាតាបច្ចយោអាសេវនាបច្ចយោកម្មបច្ចយោវិបាកបច្ចយោអារាបច្ចយោអន្តិយាបច្ចយោជាណាបច្ចយោមេកាបច្ចយោសម្បយោតាបច្ចយោបัพយោតាបច្ចយោអាថាបច្ចយោនាថាបច្ចយោវិជ្ជតាបច្ចយោអវិជ្ជតាបច្ចយោឧបាយិវាសេនតាចតវិសតវិទេនវិបាតាំងមហាបាតានណាបករណានទិយមសម្មតាំងបាទធម្មន្តរាមនិភាងកែបករណាមិអមេតាំងបញ្ចខន្ធិរូបខន្ធោវេទនាខន្ធោបញ្ញាខន្ធោសង្ខារខន្ធោវិញ្ញាណខន្ធោតន្តកតមោរូបកន្តោយ៉ាងកាញ់ជារូបង្អតីតានាកតាបៃចោបានណាំងអាចតាមៀបាធិវៀអោឡារេកាំងវៀសកំអង្គៀឯណាមៀបណៃតាំងវៀយ៉ាងទូរេសានតិកេវៀតតេខេចាំង
អពិសញ្ញោអត្វាអពិសញ្ញេបត្វាអញ្ញងវើចិត្តៃរូបកានតតាតបតមោវេទនីកានតយាកាជីវេទនីអតៃតានាកតាបច្ចបណាអច្ឆតាវិបាទិវិអាឡារកាវិអីណាវិបណៃតាវិយទុរេសន្តិកេវិតតេកញ្ញាអតិសញ្ញោហេតវាពិសង្កេបតវាអញ្ញាងគយចិត្តេវេទនីខន្ធតាតកតមោសញ្ញាខន្ធយេកាចិសញ្ញាតៃតានាកតាបៃចបណ្ណាអាចតាវិបាទិវិអោឡារតាវិបកមាវិហៃណាវិតាមាយទុរេសន្តិកេវិតតេកាជាងអភិសញ្ញោហេតវាអភិសង្កេបត្វាយ៉ាងវោចតេសញ្ញាកន្ធតាតកតមោសង្ខារាកន្ធយេកេចិសង្ខារាតៃតានាកតាបៃចបណាអាចតាវៈសហធិវិអោឡារកាវិសកមាវិហៃណាវិបណៃតាវិយេទុរេសន្តិកេវិតតេកាចังអតិសញ្ញោអត្វាអតិសង្ខេបត្វាអញ្ញងវោចិតេសង្ខារាខន្ធោតាតកតមោវិញ្ញាណកានតយ៉ាងកៃឯវិញ្ញាណអតៃតានាកតាបច្ចុប្បន្នងអច្ឆតាវិយសាធិវិយអឡារកំវិយសុខមង្គលហើយណាមវិយបណៃតាវិយយ៉ាងទុរេសន្តិកេវិយតតេកាជាងអភិសញ្ញោហេតវាអភិសង្កេបត្វាយ៉ាងវោចិតេវិញ្ញាណខន្ធោយ៉ាងខន្ធវិភង្គតេអាត្ថារសវិធេនិបាតំវិភង្គាបករណាងនិយមមសមតំតេរោគកេចតតានតិតានតិសង្គីយតកេតចតវិរភិយាហាសតឆានតិអាកាន្ធវាណតតំករំបោតេអនបាណាមិខាចភោចេអបាតិតេអតិយតិមេអាកាសិមេយេតិមេតាសកាចមេបេតានំតេអិណានកេតិភោពេកតមនោសារង្គរណំវិសោកោវិហយាវិញ្ញាប្រតេវនិយនតំបេតានមតថាយេបង្កឋានតិញាតិយោយានចកោយាអិណាតញ្ញាសង្ខាមិសុបតាទេតាទីករតំអតាយាតថាណសោបកាបតិសោញាតិធម្មោចាយ៉ាងិយាទេតោបេតានាពោជាចកតាឡារាបលញ្ចពីកោនមន្លោបកញ្ញាតមេអិសញ្ញាបតតានអញ្ញាបកានតេ
កទីអីនេកតោឋានណេកាយតោចរតេណវិរិមណាពញតេទេណបិយោភិយោកវាតតេវំមហាទិយាឯកាយតិទាំងបញ្ញសម្បទាតាស្មាទិរិយបសង្តានិបាណិតាកតបញ្ញតាំងកថាវិបាកោបញ្ញាណាមតបាយោសមេចតិខបាយបរិយោសាមេណភិញ្ញាណសមតិជាចតិយោភិកេណសាសេកោរណំវរភោចនាងតេតេយាបរិមាណានាងឯកបាតាមពលិលភេពតបាទេសារិបតោកេចាញេអាកសាវកាបាតបុរាណពិវេនមេតាបេតាបមុញ្ចារេអវិជាបច្ចយាសង្ការាសង្ការាបច្ចយាវិញ្ញាណังវិញ្ញាណាបច្ចយាយមរូបបច្ចយាសលាយតនាសលាយតនាបច្ចយាបាសាបាសាបច្ចយាវេទនាវេទនាបច្ចយាឧបាទិយាឧបាទិយាបច្ចយាគង្គោគង្គោបច្ចយាជាតិជាតាបច្ចយាជារិមរណំសោកប្រតិវតោកតោមញ្ញាសបាយាសាសម្បវន្តិឯវមេតាសទេវលាសតោកាខន្ធាសមតិយោអោតេអវិជ្ជាញាទេវាសេសវិរិយកនិរោធិសង្ខារនិរោធោសង្ខារនិរោធិញ្ញាណនិរោធោវិញ្ញាណនិរោធិអនិអមរោបនិរោធោនិអមរោបនិរោធិសលាយតនានិរោធោយតនានិរោធោបាសនិរោធោបាសនិរោធិវេទនិយនិរោធោវេទនិយនិរោធិអតនានិរោធោតនានិរោធិឧបាទិយនិរោធោឧបាទាននិរោធោភវនិរោធោភវនិរោធិចេតនិរោធោចេតនិរោធិចរិយមរណំសោកប្រតិវតោកតោមញ្ញាឧបាយាសានិរោចន្ទេវមេតាចកេវលាសតោកាខន្ធាសនិរោធោហោតេសិលាសលាធិសកតាវិរលាពុទ្ធសាសនេអរោគ្យសកតាសតាតាបេញាតិពិញាទាំងឡាយទាំងបុរៈទាំងស្ត្រីនោះចូលបាននៅប្រយាយបាននៅសេចក្តីសោកចូលចម្រើនក្នុងព្រះពុទ្ធសាសនាចូលកំឲ្យមានរោគាយបាននៅសេចក្តីសុខព្រមទាំងជាទាំងឡាយគ្រប់គ្នាសូមបានឯចិត្តតែជាក្លាក្នុងប្រតិណត្រៃនោះបាននេះជួយជាពសម្រាប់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 នៃខ្ញុំបកាតនាទាំងឡាយនេះប្រកបដោយធម៌ដោយធម៌
ឡើងដោយធម៌ឡើងដោយធម៌បានមកដោយធម៌បានមកដោយធម៌ក្នុងប្រការណាទាំងឡាយប្រការណាទាំងឡាយសូមវេនៅសូមវេនៅសង្ឃពតនេះសង្ឃពតនេះព្រមទាំងបរិខាព្រមទាំងបរិខាព្រះគេដល់ប្រសំព្រះគេដល់ប្រសំមានព្រះពុទ្ធក្នុងអង្គជាប្រធានមានព្រះពុទ្ធក្នុងអង្គជាប្រធានបាយអតិជុតាមបាយអតិជុដល់លោកអ្នកមានគុណទាំងឡាយដល់លោកអ្នកដែលមានគុណទាំងឡាយតាមបាយតាមានតាមបាយតាពីដូនតាពីដូនជីតាមានតិកាទាំង7សណ្ដាមានតិកាទាំង7សណ្ដាសូមលោកឡាយនោះសូមលោកទាំងឡាយនោះសុខផលនៅសុខផលនៅសុខផលនេះសុខផលនេះព្រមទាំងបរិខាព្រមទាំងបរិខាតាមទូជារបស់នៃគ្រូតាមទូជារបស់នៃគ្រូសូមអរគុណទានយកធ្វើសុខឲ្យគេគេធ្វើសុខឲ្យយើងបើយើងធ្វើទុកឲ្យគេគេធ្វើទុកឲ្យយើងដូច្នេះវិធីដ៏ល្អបំផុតផ្លូវដ៏ល្អបំផុតគឺស្រឡាញ់មនុស្សសត្វគ្រប់គ្នានៅក្នុងសកលលោកជាពិសេសគឺអ្នកដឹកនាំណាយំហ៎អ្នកដឹកនាំវត្តអារាមអ្នកដឹកនាំអង្គការសមាគមអ្នកដឹកនាំគ្រួសារមាតាបិតាអ្នកដឹកនាំប្រទេសជាតិទាំងអស់នឹងគឺជាអ្នកមានមេត្តាចំពោះមនុស្សទូទៅចំពោះសត្វទូទៅទើបបានសេចក្តីសុខសេចក្តីចម្រើនដល់គ្នាគ្នាហើយបើអ្នកដឹកនាំអត់មានមេត្តាធម៌ទេយកមេត្តាធម៌ទៅដាក់លើដីប្រកបជាចេះដីអត់មាននៅក្នុងចិត្តគំនិតរបស់អ្នកដឹកនាំរបស់មនុស្សគ្រប់គ្នាគឺការសង្គ្រាមការជំនួសការរឿងរ៉ាវមិនចេះចប់ណាញោមនេះគឺជាមេត្តាធម៌នៅក្នុងព្រមវិហារធម៌ទី1ធម៌ទី2គឺករុណាករុណាគឺអាណិតចំពោះអ្នកដទៃអ្នកដទៃដែលអន់ជាងយើងមានចំណេះដឹងតិចជាងយើងមានទ្រព្យសម្បត្តិក្រីក្រជាងយើងមានសេចក្តីសុខតែជាយើងមានការលំបាកច្រើនជាយើងយើងត្រូវអាណិតញោមយើងគ្រប់អាណិតឆែកមកហ្នឹងអូនឹងហៅថាករណាយើងគ្រប់អាណិតអ្នកក្រីក្រលំបាកវេទនាហ្នឹងអូនឹងហៅថាករណាអីចុះបើយើងអត់មានករណាបើអត់មានករណាប្រទេសហ្នឹងអត់ខ្លាយទៅជាប្រទេសអត់ចេះជួយគ្នាអាត្មានិយមគិតតែខ្លួនឯងហើយគិតតែខ្លួនឯងយ៉ាងម៉េចទៅគិតតែខ្លួនឯងមិនបានសុខគាត់ប្រកាសទេគឺអ្នកដទៃតែគេនៅជុំវិញខ្លួនយើងនឹងទោះបីជាគេមិនបានធ្វើកិច្ចការបម្រើជូនយើងក៏ដោយដល់ផ្ទាល់ក៏ដោយក៏គេឲ្យសុខដល់យើងដែរយល់មកមែនទេយល់អបើសិនជាអ្នកដទៃក្រៃក្រលំបាកវេទនាអន់សោជាងយើងមានទុក្ខវេទនាហើយយើងមិនជួយគេគេនឹងដោយសារតែលំបាកវេទនាគេចេះតែធ្វើអំពើផ្ទះផ្ដាសផ្សេងផ្សេងណាយល់មកមានលួចមានប្លន់មានធ្វើបាបយើងជាដើមចឹងហើយបានជាសង្គមដែលមានការអភិវឌ្ឍដូចជាសហរដ្ឋអាមេរិកជាដើមគេមានសេវាសង្គមជួយដល់អ្នកក្រីក្រហ្នឹងដើម្បីអ្នកក្រីក្ររស់បានជាមួយយើងហើយអ្នកដែលមានទូធានក៏រស់បានជាមួយអ្នកក្រីក្រហ្នឹងប្រទេសនោះវាមានសុខសន្តិភាពពិតប្រាកដចាំមិនអត់យំដោយសារតែករណាធម៌យើងចេះអាណិតអ្នកដទៃ
មិនសពអ្នកដីណាញោមទោះបីអ្នកនឹងអន់ជាងយើងក៏ដោយញោមកាលណាធွားបើសិនអត់មាននៅក្នុងចិត្តរបស់យើងគ្រប់គ្នាទេប្រកាសជាចេះដៃប្រកាសជាអត់មានទឹកប្រើណាញោមហើយប្រកាសជាអត់មានភ្លៀងណាញោមប្រកាសជាដៅកហល់កហាយការសង្គ្រាមមិនខានទេបងហើយទី3គឺមុទិតាបងមុទិតានេះគឺថាចិត្តរបស់ញាតិញោមគ្រប់គ្នានេះគឺតូតួនតូតួនយ៉ាងម៉េចបើគេសុខយើងសុខជាមួយគេបើគេទុក្ខយើងទុក្ខជាមួយគេដូចជាមេត្តាវិតាកូនណាបានសុខអូមេត្តាវិតានឹងនៅស្ងៀមនឹងអួតប្រាប់គេប្រាប់ឯងកូនឯងចំណាំណាល្អណាស់ញាតិញោមទៅបែរគេមិនចង់ស្ដាប់ក៏ប្រាប់គេណាពីព្រោះអីពីព្រោះត្រេកអរតូតួនជាមួយនឹងកូនចឹងញោមជាមួយនឹងចៅជាមួយនឹងបងប្អូនហើយបើកូនណាកើតຕົកមានរឿងមានរ៉ាវអីបាយនឹកទៅត្រីទេមួយថ្ងៃទាំងយប់ទាំងថ្ងៃគឺថាសម្រាប់លក់នៅសក់ទេរកវិធីផ្សេងៗដើម្បីជួយកូនជួយចៅហើយជួយលាក់កូនចៅទៀតបើសិនឯងកូនចៅមិនល្អនេះញោមតែនៅសក់ទេណាតួតួនអញ្ចឹងឯងញោមមូនីតាហើយចុះបងមេដាវេដានេះមិនមានចិត្តមូនីតាកូនចៅនេះយ៉ាងណាទៅតែកូនចៅប្រកបជាឆេះគ្រួសារប្រកបជាឆេះញោមប្រកបជាឆេះអញ្ចឹងយើងត្រូវមានមុទិតាជាពិសេសគឺមេដឹកនាំណាញោមណាមេដឹកនាំញោមទាំងអស់ទៅមេដឹកនាំព្រោះមានកូនមានចៅនៃគ្រួសារណាញោមណាទៅតែមេដឹកនាំឯងបើហើយទី4គឺអូបេខាអូបេខាគឺនៅចិត្តជាកណ្ដាលបើកូននឹងសិណាប់ចំនួនហើយកូនអាចធ្វើកិច្ចការឲ្យមានដាវីដានៅពីលើកតោហើយក៏ធ្វើទៅកូនស្រីក៏ធ្វើទៅណាញោមណាមិនជិតជែកមិនទៅរំខានកូនចៅឲ្យវាធ្វើទៅឲ្យស្រីៀបបោះវាពេញលេងធ្វើអីធ្វើទៅព្រោះយើងទុកកាត់វាយើងមានអំពីខាធွားអញ្ចឹងឥឡូវយើងគិតមើលថាគឺជាមានព្រមវិហារធွားទាំង4គឺមេត្តាករណាមុទិតាតើស្រុកយើងទៅយ៉ាងណាតើសង្គមគ្រួសារទៅយ៉ាងណាគឺមានសុខមានសន្តិភាពមានការរីកចម្រើនទាំងអស់គ្នាអញ្ចឹងយងចឹងហើយបានយើងទាំងអស់គ្នាត្រូវមានព្រមវិហារធွားណាកុំយកព្រមវិហារធំចេញពីចិត្តរបស់យើងកុំយកព្រមវិហារធំហ្នឹងចេញពីកាយរបស់យើងកុំយកព្រមវិហារធំទាំង4ហ្នឹងចេញពីជីវិតរបស់យើងដាក់ទៅលើដីដាក់ទៅក្នុងអាកាសដាក់ទៅក្នុងសមុទ្រគឺអលីអោះតែយល់មកអលីអោះរបស់អញ្ចឹងហ៎បើសិនជាព្រមវិហារធំនៅក្នុងចិត្តរបស់យើងគ្រប់គ្រប់គ្នាសេចក្តីសុខសន្តិភាពនិងការរីកចម្រើនមានដល់យើងគ្រប់គ្នាមានដល់ប្រទេសជាតិមានដល់សង្គមមានដល់សមាគមមានដល់អង្គការចឹងយើងចឹងហើយសូមញាតិញោមពុទ្ធបរិស័ទជាថាបុណ្យចូលឆ្នាំនេះគឺប្រារព្ធអំពីការផ្លាស់ប្ដូរគឺទេវតាចាស់ចេញទៅចូលទេវតាថ្មីហើយទេវតាថ្មីឈ្មោះអីគឺទុងសាទីវីណាញោមទុងសាទីវីទេវតាថ្មីចុះនៅថ្ងៃស្អែកម៉ោង3 12 នាទីណាញោមហើយអញ្ចឹងទេវតាចាស់ហ្នឹងចេញទៅចូលទេវតាថ្មីទេវតាចាស់គឺរាគៈទីវីចេញទៅហើយទេវតាមាន7ណាញោមមាន7ព្រោះទេវតាទាំង7តំណាងឲ្យថ្ងៃទាំង7ណាញោមបាទថ្ងៃច័ន្ទគាពុទ្ធពុហសុខសាយអាទិត្យថ្ងៃទាំង7គឺជាទេវតាទាំង7អញ្ចឹងបងញោមទាំងអស់គ្នាមានព្រមវិហារធម៌ទូបីទីតោពីថ្ងៃអាទិត្យទៅថ្ងៃច័ន្ទទៅបីទីតោពីថ្ងៃច័ន្ទទៅថ្ងៃអង្គារដល់ពីថ្ងៃអង្គារទៅថ្ងៃពុធយ៉ាងណាក៏ដោយក៏ញោមនៅតែមានព្រមវិហារធម៌
ញោមនៅតែបានសុខបានចម្រើនប្រទេសជាតិនៅតែបានសុខបានចម្រើនសង្គមយើងទាំងអស់គ្នាក៏បានសុខបានចម្រើនមិនចាំបាច់ឲ្យពីណាមកឲ្យសុខឲ្យចម្រើនដល់យើងនេះកំពឹងថាទេវតាមកឲ្យសុខឲ្យចម្រើនដល់យើងគឺយើងជាអ្នកធ្វើយើងជាអ្នកធ្វើសុខទេវតានឹងឲ្យសុខដល់យើងអញ្ចឹងយោទេវតាគឺថ្ងៃអាទិត្យចាំងជាពុទ្ធពហុទេវតាគឺប្រកបដោយព្រហ្មវិហារធម៌ទាំង4អញ្ចឹងយោទាំងហើយទូបីដូរឈ្មោះពីរាគៈទេវីទៅទុងសៈទេវីដូរឈ្មោះពីថ្ងៃចាំងទៅថ្ងៃអាទិត្យក៏នៅតែមានព្រហ្មវិហារធម៌អញ្ចឹងយោបានសុខបានចម្រើនអញ្ចឹងហើយសួស្តីឆ្នាំថ្មីចំពោះញាតិញោមទាំងអស់គ្នាឆ្នាំកលឯកសារពុទ្ធសករាជ2563សូមញោមទាំងអស់គ្នាញោមប្រុសញោមស្រីញោមចិត្តញោមឆ្ងាយញោមនៅស្រុកខ្មែរញោមនៅសហរដ្ឋអាមេរិកសូមបានប្រកបនៅព្រហ្មវិហារធម៌ទាំង4គ្រប់គ្នារហូតតរៀងទៅទោះបីជាដូរថ្ងៃយ៉ាងណាក៏ដោយសូមញោមបានសុខបានចម្រើនបានជោគជ័យញោមប្រាថ្នាយ៉ាងណាយ៉ាងណាទៅសូមបានសម្រេចដូរសេចក្តីប្រាថ្នា8អខានឡើយ